ประมาณปีเดียวเนี่ยบอกเอาจุดจิตในประเทศเกาหลีกลางตะวันออกประเทศญี่ปุ่นประเทศมาเลเซียให้ในอินเดียสมบัติในสหรัฐอเมริกประเทศแคนาดาอเมริกาข้างชื่นประมาณกระลาเรียนเนี่ยในทวีปยุโรปจราจรเนี่ยไปบุญสายเนี่ยในประเทศออสเตรเลียประมาณบุญประมาณเนี่ยในประเทศนิวซีแลนด์ประมาณประมาณใบปอนเนี่ยดูใช่ไหมทั้งไงนี่เขียมกาณาเขียมสามแรงซีมีนกิตติยุประกาศกาบังเกิดจารณาจิตต่อสู้ดำไปกาเปียตึกในประเทศกัมพูชีหนึ่งเตรียมเตี้ยสไลพีบหนึ่งจุดทว่าสำหรับประเทศที่ขมายจารณานี้หากัดแต่จารณาจิตต่อสู้ไทยนี่ตรวจจิตไทยประมุ่นวิจิกาชนะปีป้อนแบบไพบุญเจียบนไอกรีกจิตไอกรีกประเทศกัมพูชีควบจัดสมุยชนะทั้งไงได้ประเทศกัมพูชีตัวตัวบานไอกรีกบรรดาปีกาต่อสู้ปีสำนักเนี่ยสลายจิตกรองกาดักนอมระบบสำหรับประเทศนรดมเซียนุประเทศใบดาไอกรีกจิตทำไมเนี่ยสลายจิตบานดักสำหรับระดมเซรุเตรียมเตรียมไอกรีกปีปฏิบารังประกอบโดยจูบใจทั้งไงประมวลวิจิกาชนะมวยปอนด์บุรีฮาสับใบคือจัดสับมวยชนะกุดทั้งไงนี่ไอเรื่องนี้ในสหรัฐอเมริกมองเติมแต่เชียงประมวลปรึกในปฏิกรรมปีมองประมวลยุบหรือใช้ยื่นในจำทั้งไงมาพีประมวลไงประมวลวิจิการะดับคือบนควบไอกรีกจัดสับมวยชนะในปฏิกรรมปียื่นสำหรับประกาศการบังเกิดเจ้าหน้าที่ต่อสู้ในไทยปมปิจิการนี้สอบแต่ในบนไอกรีประเทศกัมพูชีดำไปรำลึกท่าเนี่ยสายหาจิตขมายครุบจำนวนแต่ขัดคำต่อสู้เตรียมตีกาปีที่นี่ไอกรีสำหรับประเทศจิตระบายยิงแต่คนสายนักน้อมโดยตะโกนคนนี้บ้านบำพลายไอกรีจิสนาประหัวสำหรับเรื่องรามเสียนุจิสนาได้เนี่ยสนาหาจิตได้บานและบองชีวิตบานต่อสู้อย่างหลบบ้าบานไอกรีปีอาณาธิคมในช่วงบารังคุณไซน์บานบำพลายไอกรีในประเทศกัมพูชีเพื่อเอาประเทศกัมพูชีคลายตะเจียรอนอบขยมกันเจ้าจันขยมกันเจ้ายวนเอายืงบัดบองไอกรีไอกรีจิตโดยเฉพาะยืงตะแต่ดันดำไอกรีจูนไปที่กัมพูชีริงทั้งไงผมบ้วนวิจารณ์นี่เจอหนึ่งมิตรรูปเราเบียนในขบวนขบวนจิตที่ผมพอดได้ยื่นประกาศบอกเก้าจรณาจิตต่อสู้ดำไปเตรียมเตรียมไอ้กรีจูนไปที่กัมพูชีบอกเองคนสั่งระบอบกวาดประโกนกวาดคือบ้านบอมพลังคิดที่ตรงอ๋อไว้ได้จิตโดนจิตตายื่นบ้านก่อสร้างบ้านสำเร็จบ้านเรียกซาคือคุณสารเธอเอาบัตรบางแต่ก็ปรุงได้ก่อนจังนะตึ้งตึ้มหนึ่งไอกรีดระบบสมัยจราจรตัวสวัสดิ์มหาต่างปีสมัยสังคมเรียนยมสมัยสาธารณรัฐลอนดอนสมัยขมายกับฮอมคือมันได้เธอเอาบัตรบางตึกได้ยังไอกรีดก็มันบัตรบางให้ตึกได้ก็มันบัตรบางแต่โจดสมัยคุณสารไอกรีดก็บัตรบางตึกได้ก็บัตรบางบัดบังอุติฮอร์ได้ยืนจองจำชื่อจับคือก็เท่าคือคนสายครูนไอ้บันจ่อหัตถริคายืนเมียนไอ้กระซ่าเชี่ยประวัติศาสตร์คนสายครูนไอ้บันจ่อหัตถริคากัดก็เท่าเอาจากประเทศเวียดนามทรัพย์สมบัติชีตเราสำคัญเราเมียนดำไล่ทมเทจิตมังพบทรัพย์สมบัติทอมชีตปรีชื่อสมัยมุนมุนบันแร่ซ่าแร่ซ่าตุกทัดเทกงวงสมัยสังคมเรียนยมหรือเที่ยวมาเยอะบางมันสมัยลอนนอลสาธารณรัฐสมัยขมายกับห้องมันได้บำพลังปริชื่อเอาคลิกคลีโดยสมัยคุณสายหนึ่งหลังจากนั้นยังคืนท่าคุณสายน่ะเลยบรรโตมาตะโกนคนนี้คือบรรโตบำพลังสนาใดบำพลังเอาไว้ได้ปฏิเสธยังมีนบานแหลกซาได้มีดำไรคงขั้วบำพัดไอกรีดปรุงได้
ព្រេងឈើគឺរបបហ៊ុនសែនហ៊ុនសែនខ្លួនឯងឥឡូវចូលដល់តកូលហ៊ុនសែនបន្តបំផ្លាញអញ្ចឹងហើយបានយើងស្ម័គ្រចិត្តសម្រេចចិត្តបដិញ្ញាចិត្តបង្កើតចលនាជាតិតស៊ូនេះហើយឈ្មោះចលនាជាតិតស៊ូនេះដូចជាកម្មវិធីដែលយើងត្រូវរំលឹកគឺការពារទឹកដីប្រទេសកម្ពុជាហើយទាមទារសេរីភាពនិងយុត្តិធម៌សម្រាប់ប្រជារាស្ត្រខ្មែរមានន័យទូលំទូលាយណាស់ចលនាជាតិតស៊ូនេះហើយចលនាជាតិតស៊ូនេះបង្ហាញឲ្យយើងឃើញច្បាស់ថាយើងត្រូវគិតឡើងវិញក្នុងការតស៊ូដើម្បីសង្គ្រោះប្រទេសជាតិយើងត្រូវធ្វើយ៉ាងដូចម្តេចយើងត្រូវតែបដូរយុទ្ធសាស្ត្រមិនត្រូវរងចាំការបោះឆ្នោតដូចមុនទេមុនយើងរងចាំការបោះឆ្នោតយើងសង្ឃឹមថាការបោះឆ្នោតនឹងនាំមកនូវការផ្លាស់ប្ដូរតែឥឡូវมันអាចសង្ឃឹមมันអាចជឿឬការបោះឆ្នោតទៀតទេក្រោមរបបហ៊ុនសែនឥឡូវតកូលហ៊ុនសែននេះគឺគេច្បាស់ជាមិនព្រមឲ្យមានការបោះឆ្នោតពិតប្រាកដបោះឆ្នោតដោយសេរីយុត្តិធម៌បោះឆ្នោតត្រូវបោះឆ្នោតពិតប្រាកដគេអត់ព្រមទេគេបង្កើតគេគ្រប់គ្រងគេបញ្ជាគណៈកម្មការជាតិរៀបចំការបោះឆ្នោតមិនមែនគណៈកម្មការជាតិទេគណៈកម្មការហ៊ុនសែនរៀបចំការបោះឆ្នោតគេបោះឆ្នោតលេខឲ្យលួចបន្លំសិលឹកឆ្នោតលួចតាំងពីឈ្មោះហើយតាមតែចិត្តផ្ទុយស្រឡះពីលទ្ធផលពិតប្រាកដបើយើងវាស់វែងឆន្ទៈប្រជារាស្ត្រខ្មែរគឺអានគាត់បំភ្លៃគាត់ឆាក់ប្រជារាស្ត្រប្លន់អំណាចពីប្រជារាស្ត្រដូចនេះយើងមិនអាចលេងជាមួយជួយស្រឹកយើងទៅបោះឆ្នោតជាមួយចៅមិនងាយឈ្នះទេយើងគាត់ទៅប្រគប់កិច្ចគ្រប់កិច្ចឲ្យចៅលំអឆាក់លខោនថាមានការបោះឆ្នោតមានបលិទ្ធលទ្ធិប្រជាធិបតេយ្យតែស្រុកខ្មែរខ្លាំងខ្លាយទាំងអស់លទ្ធិប្រជាធិបតេយ្យខ្លាំងខ្លាយការបោះឆ្នោតខ្លាំងខ្លាយតឡាការក្នុងក្តាប់ដៃគេហើយគេប្រើតឡាការនេះដើម្បីកំចាត់កម្លាំងប្រជាធិបតេយ្យពិតប្រាកដអ្នកណាហ៊ានងើបគេកាច់គេដកគេលួចសម្លាប់ដោយរូបបណ្ឌិតលោកកែមលេងនេះអ្នកណាមានប្រជាប្រិយភាពមានសក្តានុពលប្រមូលកម្លាំងស្នេហាជាតិជំរុញឲ្យមានការផ្លាស់ប្ដូរគេសម្លាប់គេកំចាត់គេចាប់ដាក់គុកគេបំផិត20គេបង្ខំឲ្យយឺតទេហើយប្រជារាស្ត្រដែលតស៊ូនៅស្រុកខ្មែរគេអត់ឲ្យងើបរួចទេគណៈបកប្រមាណបង្កើតប្រមាណបដូរឈ្មោះយ៉ាងម៉េចគេអត់ឲ្យងើបមុខរួចទេគេចាប់ដាក់គុកគេរំលាយគេមិនឲ្យចូលរួមក្នុងការបោះឆ្នោតគេមិនឲ្យធ្វើសកម្មភាពអ្វីដែលឲ្យប្រជាពលរដ្ឋចាប់អារម្មណ៍ហើយគេសម្លុតទាំងប្រជាពលរដ្ឋទូទៅមិនអាចចូលរួមហើយមិនអាចមានការបោះឆ្នោតដូចនៅសហរដ្ឋអាមេរិកទើបបោះឆ្នោតថ្មីថ្មីឬប្រជាធិបតេយ្យថ្មីលោក Donald Trump នឹងគេបោះឆ្នោតមែនតើអញ្ចឹងអ្នកប្រជាធិបតេយ្យរងចាំមានតែការបោះឆ្នោតរងចាំការបោះឆ្នោតតែនៅស្រុកខ្មែរអត់មានការបោះឆ្នោតទេដូច្នេះគុំរំពឹងលើការបោះឆ្នោតយើងត្រូវបង្កើតចលនាថ្មីនេះចលនាជាតិតស៊ូដើម្បីរកផ្លូវក្រៅពីការបោះឆ្នោតគុំទៅលេងសើចជាមួយហ៊ុនសែនរងចាំឬរំពឹងលើការបោះឆ្នោតអញ្ចឹងហើយបាទចលនានេះជាចលនាប្រវត្តិសាស្ត្រតើតែស្ថានភាពមានភាពតានតឹងมันអាចជឿมันអាចរំពឹងលើការបោះឆ្នោតបានយើងត្រូវតែបង្កើតចលនាតស៊ូការតស៊ូចេញមកពីការឈឺចាប់ហើយឥឡូវយើងមើលប្រជារាស្ត្រខ្មែរគ្រប់មជ្ឈដ្ឋានគ្រប់ខេត្តក្រុងគ្រប់ទិសទីមានការឈឺចាប់បើយើងមានការឈឺចាប់យើងមិនត្រូវនៅស្ងៀមយើងមិនត្រូវចាញ់បោកពួកជនប្រជាពួកជនពុករលួយពួកបំផ្លាញជាតិពួកក្បត់ជាតិពួកដែលធ្វើបាបយើងយើងមិនត្រូវចាញ់បោកពួកទាំងអស់ហ្នឹងទេពួកទាំងអស់ហ្នឹងគឺមានត្រកូលហ៊ុនសែនក្រុមគូសាហ៊ុនសែនជាមេខ្លោងដូច្នេះយើងត្រូវតែតស៊ូតស៊ូចេញពីការឈឺចាប់របស់យើងឈឺចាប់រឿងប្រទេសជាតិរឿងឯករាជ្យភាពរឿងទឹកដីរឿងអន្តរប្រទេសឈឺចាប់ពីក្តីបារម្ភដែលយើងមានចំពោះអនាគតប្រទេសជាតិនឹងឈឺចាប់ឈឺចាប់ពីសង្គមជាតិសង្គមជាតិពុករលួយតកូលហ៊ុនសែនយកប្រទេសកម្ពុជាធ្វើដូចជាកម្មសិទ្ធិឯកជនដាច់ថ្លៃផ្ដាច់មុខរបស់តកូលហ៊ុនសែនគឺយកទ្រព្យសម្បត្តិជាតិទ្រព្យសម្បត្តិរាជទ្រព្យសម្បត្តិរដ្ឋយកធ្វើដូចជាទ្រព្យសម្បត្តិឯកជនផ្ទាល់ខ្លួនចង់ធ្វើអីធ្វើទៅលក់ឲ្យនរណាលក់ទៅផ្ទេរឲ្យនរណាផ្ទេរទៅជួលឲ្យនរណាជួលទៅកាត់ឈ្មោះប្លង់ដីធ្លីរបស់រាជទ្រព្យសម្បត្តិសាធារណរដ្ឋសាធារណៈដែលយើងត្រូវទុកឲ្យប្រជាពលរដ្ឋប្រើជាគំជាសាធារណៈនឹងយកទៅធ្វើសម្បត្តិឯកជនគេលក់ខ្ទេចលក់ខ្ទី
nâng ai cả chư chạp khăn sông cung dương kê bằng phán kê lụy chết kê lụy dương tam rời dạng bư bốc lụy tà la ca ác dứt thị thoa dạy tì bằng phất kê lụy phán thọp sạp dương kê dốc tế dương kê dốc đây dương dương tà ta va kê bằng krap kê chạp đạc cục ai bởi hiên to đáy kê dương nâng ai chỉ cả chư chạp nghiêm ở mạnh mạnh giang mạnh bởi sông cung bốc lụy sông cung ác dứt thị thoa rất ẩm nạc bạc ca khô khứ thư bạp tuân sau cây cỏ sầu trăng nâng ai cả chư chập hai khmer tổng ơ chui chư chập tôi chỉ rong kro kro dương cái dương chui chư chập nhặt đại rong kro bị buộc ngay đi nhặt đại tây rong kro vẫn bởi dương vẫn đói ở miền ẩm bự anh chút thì thỏa vẫn to đôi sập thay chết thay nam bồi dương nâng khai từ chia chân rong kro cũng chăm thật dương rong kro kro dương khơi kia rong kro dương thật đánh xa một kia phiền anh nứt à sô chui nhặt rong kro chư chập chư muối nẹt rong kro hạt chư chập chờ nát rong kro xa mất phép nẹt chư chập luôn anh vận tải miền cây chui chư chập chờ nè bị cá chư chập nữa nè nòm mọc ở miền cá to su đánh nhà trận to su mình ai ao cái bà ao cái chích choan ở cái thứ bạn như chỉ riêng là hồ thì chỉ biết ăn miền này mà ăn miền rất thiệt hoa ăn miền này đó là dương ruột cầm ẩm bơ ăn rất thiệt hoa khô khơi dương trời trời rơi bầm ra trời ở đây cũng rơi bầm ra tam ca bạch nào khmer bạch nào na ai mong rụm đó bị chia bờ rạch khmer bị ăn được thịt hòa được sập thay đi bây giờ cam này cho là na chiết to su cứ trời trời đằng đằng do bờ tây campuchia bị tơ cô hôn mà bị tơ cô hôn do bờ tây campuchia đôi rồi bỏ tơ cô đi gặp sầm bát anh từ chân đi dương thời tại rộp rộm khnia to đần đâm ប្រទេសកម្ពុជាមកវិញដណ្ដើមប្រទេសកម្ពុជាពីត្រកូលហ៊ុនយកមកប្រកូលសងប្រជារាស្ត្រខ្មែរដែលជាម្ចាស់ទឹកម្ចាស់ដីតែមួយគត់នឹងហើយបេសកកម្មចលនាជាតិតស៊ូដណ្ដើមប្រទេសកម្ពុជាមកវិញពីត្រកូលជាតិត្រកូលរាស្ត្រដើម្បីយកទ្រព្យសម្បត្តិជាតិទ្រព្យសម្បត្តិរាស្ត្រប្រទេសកម្ពុជាទាំងមូលប្រកូលសងប្រជារាស្ត្រខ្មែរវិញមានតែប្រជារាស្ត្រខ្មែរទេដែលជាម្ចាស់ទឹកម្ចាស់ដីពិតប្រាកដហើយដែលមានសិទ្ធិសម្រាប់វាសនាប្រទេសកម្ពុជាសម្រាប់យ៉ាងម៉េចគឺសម្រាប់តាមរយៈការបោះកាត់ត្រឹមត្រូវយុតិធម៌ដូចមានចែងក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ដែលហ៊ុនសែនជន់ឈ្លីរដ្ឋមិនអោយមានការបោះឆ្នោតដើម្បីឲ្យក្រុមប្រសាតកូលគាត់ថ្នាក់អំណាចបន្តពូជក្រាញអំណាចពីកូនដល់ឪដល់កូនហើយបំងគេដល់ចៅរៀងរហូតដោយកូរ៉េប្រទេសកូរ៉េខាងជើងយើងអត់សុខចិត្តទេយើងត្រូវតែតស៊ូមានរឿងឈឺចាប់ច្រើនណាស់ជាតិយើងកំពុងតែរលាយបរិមាណទីរងទុកបិទទឹកផ្នែកជើងដូច្នេះពីការឈឺចាប់យើងបោះជំហានទៅការតស៊ូខ្លាយទៅជាការតស៊ូនឹងឲ្យនៃចលនាជាតិតស៊ូដើម្បីការពារទឹកដីប្រទេសកម្ពុជានឹងទាមទារសេរីភាពនិងយុត្តិធម៌សម្រាប់ប្រជាជាតិខ្មែរជានិមិត្តរូបថ្ងៃ9វិច្ឆិកាខ្ញុំនិយាយអបាញ់មិញគឺបុណ្យខួបឯករាជ្យប្រទេសកម្ពុជាផងឯករាជ្យដែលហ៊ុនសែនបានបំផ្លាញយើងត្រូវតែទាមទារឯករាជ្យសម្រាប់ប្រទេសកម្ពុជាមកវិញនិមិត្តរូបមួយទៀតក្នុងការតស៊ូរបស់អ្នកសាជាតិនៅប្រទេសកម្ពុជាដែលខ្ញុំរូបខ្ញុំជាអ្នកតំណាងតស៊ូប្រឆាំងរបបប្រជាហ៊ុនសែននេះកាលពីថ្ងៃ9វិច្ឆិកាដែរឆ្នាំ1995ខ្ញុំបង្កើតគណៈបកជាតិជាគណៈមុនគេបំផុតដែលតស៊ូប្រឆាំងរបបក្បត់គណៈ9វិច្ឆិកាខ្ញុំនឹកដល់បុណ្យឯករាជ្យជាតិដែលយើងបាត់បង់ឯករាជ្យប្រទេសយើងបាត់បង់ឯករាជ្យដោយសារទង្វើក្បត់ជាតិរបស់ហ៊ុនសែនបានខ្ញុំចាំថ្ងៃ9វិច្ឆិកាឆ្នាំ1995បានបង្កើតគណៈបកជាតិខ្មែរបានហ៊ុនសែនធ្វើរដ្ឋប្រហារ1997ប្លន់គណៈបកជាតិខ្មែរបំផ្លាញគណៈបកជាតិខ្មែរបានបង្ខំចិត្តខ្ញុំឲ្យបដូរឈ្មោះខ្លាយគណៈបកសំរងស៊ីប៉ិនអត់ភ្លេចទេថ្ងៃ9វិច្ឆិកា1000ថ្ងៃនឹងពីអត្តន័យនិមិត្តរូបនៃថ្ងៃ9វិច្ឆិកាក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាទីប្រវត្តិសាស្ត្រពិភពលោកវិច្ឆិកានេះមានន័យមួយទៀត9វិច្ឆិកាឆ្នាំ1989កំផែងទីក្រុងបាក់ឡាំងប្រទេសម៉ង់គឺបានដួលរំលំប្រជារាស្ត្របះបោប្រជារាស្ត្រដែលស្រឡាញ់សេរីភាពនឹងវាយកំទេចកំផែងទីក្រុងបាក់ឡាំង
ជាអមតៈអត់ផ្លូវហើយអ្វីៗគឺត្រូវតែមានទីបញ្ចប់របស់វាជាពិសេសអំពើអាក្រក់វាត្រូវមានទីបញ្ចប់របស់វាដែរចលនាចិត្តតស៊ូនេះគឺបេតកម្មរបស់យើងត្រូវតែរបបប្រជាដឹកនាំដោយតកូលហ៊ុននេះនាំរបបនេះតកូលនេះដល់ទីបញ្ចប់លើនយោបាយដើម្បីសង្គ្រោះជាតិយើងសង្គ្រោះប្រទេសកម្ពុជារំដោះប្រទេសកម្ពុជារំដោះប្រជារាស្ត្រខ្មែរពីការជិះជាន់នៃរបបប្រជាដឹកនាំដោយតកូលហ៊ុននេះសូមបងប្អូនចូលរួមតស៊ូក្នុងចិត្តចលនាចិ
ស៊ូជាមួយគ្នាយូរហើយតាមរូបភាពអ្វីដែលបាននាំមកគ្រោះថ្នាក់នាំមកការគៀបសង្កត់ពីសំណាក់ពួកជនប្រកាដូច្នេះយើងធ្វើអ្វីដោយស្ងៀមស្ងាត់របស់យើងនៅស្ងៀមស្ងាត់ចិត្តគ្នាយុទ្ធគ្នាយើងជាអ្នកតស៊ូអ្នកតស៊ូគ្នាគាត់តែចែកផ្លូវគ្នាដើរចែកការគ្នាធ្វើបានប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងពេញពួកយើងនៅក្រៅប្រទេសយើងធ្វើខ្លាំងមែនទែនយើងនឹងធ្វើខ្លាំងមែនទែនហើយចលនានេះដឹកនាំដោយក្រុមប្រឹក្សាមួយហៅថាក្រុមប្រឹក្សាជាតិតស៊ូខ្ញុំមិនទាន់សមាជិកក្រុមប្រឹក្សាតស៊ូនេះទេពីព្រោះខ្ញុំមិនចង់បង្ហាញថាអ្នកណាចូលមុនអ្នកណាចូលក្រោយឲ្យតម្លៃទៅអ្នកនេះឲ្យតម្លៃទៅអ្នកនោះខ្ញុំឲ្យតម្លៃស្មើគ្នាទាំងអស់កូនខ្មែរស្រឡាញ់សេរីភាពស្រឡាញ់យុត្តិធម៌ខ្ញុំឲ្យតម្លៃស្មើគ្នាទាំងអស់ទាំងចាស់ទាំងក្មេងទាំងប្រស្រីទាំងប្រុសអ្នកក្រអ្នកមានស្ថានៈក៏ដោយគណៈបកណាក៏ដោយនេះមិនមែនរឿងគណៈបកទេរឿងជាតិបើចេះច្បាប់ត្រូវតែហ៊ានតស៊ូដូច្នេះក្បាលម៉ាស៊ីនក្រុមប្រឹក្សាជាតិតស៊ូនេះចេញជារូបរាងមានជារូបរាងហើយទោះជាខ្ញុំមិនទាន់បញ្ចេញសមាជិកពីព្រោះខ្ញុំចង់ឲ្យទាំងអស់គ្នាចូលរួមចាត់ទុកថាខ្លួនជាសមាជិកផ្លូវចិត្តមិនគាត់ជាផ្លូវការក្នុងចិត្តហើយពេលវេលាមកដល់ស្ទាបស្ទង់ខ្មែរគ្រប់មជ្ឈដ្ឋានគ្រប់ទិសទីគ្រប់ប្រទេសនឹងយើងអាចបង្ហាញបានប៉ិនរឿងខ្លះយើងអត់មិនហាក់បង្ហាញទេរឿងខ្លះយើងត្រូវតែលាក់ទុកទុកដើម្បីធានាសុខភាពឲ្យការងារយើងមានប្រសិទ្ធភាពប៉ុន្តែចាត់ទុកចាត់ទុកចាប់ពីពេលនេះមកនេះចលនាតស៊ូចេញជារូបរាងហើយក្បាលម៉ាស៊ីនក្រុមប្រឹក្សាជាតិតស៊ូចេញជា